មើលចុះពងសាវតាតាំងពីកាលណាមកបើឃើញដើរខ្មែរណាដើរទៅរុករៀនឃើញម្ដងអត់ទេប៉ុន្តែពេលវត្ថុខូចពេកទៅពីរុករៀនកំព្រៀនមកខ្លួនក៏តបតទៅបានខ្លួនក៏ប្រចាញ់កលចាញ់ល្បិចគ្នាទៅវិញទៅមកក្តីរបស់យើងប៉ុន្តែយើងមកពីខំខំនឹងហើយធ្វើមរៈនេះបាទថាគេអត់ធន់ណាចង់យកអីនឹងទៅរវល់តាមឡើយចិត្តវាល្អបន្តិចបានគឺគេហៅខំខំថាអ្នកកិនអត់ធន់អ្នកមិនប្រកាន់ទោសភ័យដល់មកខំជាន់នេះតែឈ្មោះទៅជាខ្មែរវិញហើយធ្វើមរៈប្រថាអ្នកសែនសានតែមិនសែនសានមិនព្រមយកទេជាន់នោះសំខាន់ដល់ទៅអស់លោកជាកុហកយុវជនអីក៏ប្រចាស់ហើយអាត្មានេះក៏មិនសុខចិត្តដែរមកដល់កកែសានហ្នឹងសន្តិសុខសន្តិភាពហ្នឹងធម្មវវុទ្ធទេសក្តាទៅមិនសប្បាយចិត្តហ្នឹងទៅយើងជាអ្នកអត់ធន់យើងមិនមែនជាអ្នកតចំនួនអីខ្មែរមើលចុះពងសាវតាតាំងពីកាលណាមកបើឃើញដើរខ្មែរណាដើរទៅរុករៀនឃើញម្ដងអត់ទេជាអ្នកប៉ិនអត់ប៉ិនធន់ក្រមណាប៉ុន្តែពេលវត្ថុខូចពេកទៅពីរុករៀនកំព្រៀនមកខ្លួនក៏តបតទៅបានខ្លួនក៏ប្រចាញ់កលចាញ់ល្បិចគ្នាទៅវិញទៅមក។